ពួកយើងសូមនិយាយអំពីមនុស្សប្រុសម្នាក់ដែលមិនសូវចេះយំមិនសូវចេះនិយាយពាក្យផ្អែមល្ហែមតែជាមនុស្សដែលហត់នឿយជាងគេនៅក្នុងផ្ទះហើយម្ដងម្នាក់នោះគឺលោកប៉ាពួកយើងដឹងថាសេចក្តីស្រឡាញ់របស់លោកប៉ាមិនមែនជាការអោបថើបឬការនិយាយពាក្យថាប៉ាស្រឡាញ់កូននោះទេសេចក្តីស្រឡាញ់របស់ប៉ាទៅបានសរសេរនៅលើបាតដៃយ៉ាងក្រៀមក្រំព្រោះតែការងារសរសេរនៅលើដំណក់ញើសដែលហូរហាលវាលនៅកណ្ដាលថ្ងៃនិងសរសេរនៅលើស្នាមជ្រាវជ្រួញនៅថ្ងៃដែលកើតឡើងដោយសារតែការគិតគូរអំពីសេចក្តីសុខរបស់គ្រួសារនៅពេលដែលពួកយើងសូមទិញសៀវភៅខោអាវថ្មីឬបង់ថ្លៃសាលាប៉ាមិនដែលបដិសេធឡើយប៉ាតែនិយាយថាចាំប៉ាគិតគូរឲ្យពាក្យថាចាំប៉ាគិតគូរឲ្យនេះពួកយើងទើបតែដឹងនៅថ្ងៃនេះថាវាជាបន្ទុកដ៏ធ្ងន់ធ្ងរដែលប៉ាត្រូវតែរែកពុនតែម្នាក់ឯងធ្វើការទាំងនឿយហត់ដើម្បីប្រាក់កាក់យកមកឲ្យពួកយើងបានរៀនសូត្រក៏ដូចជាមានមុខមាត់ស្មើគ្នានៅក្នុងសង្គមតែប៉ុណ្ណោះប៉ាជាទីគោរពដ៏ខ្ពង់ខ្ពស់ពួកយើងឥឡូវនេះបានជាដល់វ័យយុវវ័យជាសិស្សអនុវិទ្យាល័យនិងវិទ្យាល័យអស់ហើយវ័យនេះពួកយើងចាប់ផ្ដើមមានពិភពលោកតខ្លួនចាប់ផ្ដើមស្រឡាញ់មិត្តភ័ក្តិនិងពេលខ្លះចាប់ផ្ដើមមានភាពរឹងរូសពួកយើងសូមសារភាពថាកន្លងមកនេះពួកយើងធ្លាប់ធ្វើខុសធ្វើឲ្យប៉ាពិបាកចិត្តជាច្រើនលើកជាច្រើនសារពួកយើងធ្លាប់បង្ហាញនៅទឹកមុខមិនពេញចិត្តនៅពេលដែលប៉ាស្ដីបន្ទោសធ្លាប់ដើរចូលទៅក្នុងបន្ទប់បិទចិត្តហើយប៉ែពោលពាក្យថាពុកដាច់ចិត្តខ្លាំងណាស់ពុកមិនយល់ពីចិត្តកូនទេប៉ុន្តែនៅថ្ងៃនេះពេលដែលពួកយើងបានអង្គុយមើលមុខប៉ាពីចំហៀងពួកយើងទៅតែដឹងថាសក់របស់ប៉ាចាប់ផ្ដើមប្រែពណ៌ភ្នែករបស់ប៉ាចាប់ផ្ដើមស្រអាប់ហើយកម្លាំងរបស់ប៉ាក៏មិនមាំមួនដូចមុនដែរប៉ុន្តែពួកយើងស្រាប់យល់ច្បាស់ថាអ្វីៗដែលប៉ាអ្វីៗដែលប៉ាហាមឃាត់ស្ដីបន្ទោសមិនមែនប៉ាមិនស្រឡាញ់យើងនោះទេប៉ាខ្លាចកូនលំបាកនៅថ្ងៃខាងមុខខ្លាចកូនដើរផ្លូវខុសប៉ាចង់ធ្វើជាខែលការពារឲ្យពួកយើងនឹងគេចផុតពីពិភពលោកខាងក្រៅដ៏មុតស្រួចនៅក្នុងឱកាសដ៏វិសេសវិសាលនៃទិវារំលឹកគុណឪពុកនេះពួកយើងឆ្លៀតឱកាសនេះដើម្បីនិយាយពាក្យពីរម៉ាត់ទៅកាន់ប៉ាកូនសុំទោសសុំទោសរាល់សម្ដីអសុរោះកាយវិការមិនសមរម្យនិងភាពរឹងរូសទាំងឡាយដែលកន្លងមកធ្វើខុសដាក់ប៉ាហើយកូនអរគុណប៉ាអរគុណដែលប៉ាបានកើតមកជាកូនរបស់ប៉ាអរគុណដែលប៉ាមិនបោះបង់កូនចោលទោះជាកូនម្នាក់នេះមិនល្អឥតខ្ចោះអរគុណដែលប៉ាធ្វើជាមហាកម្លាំងចិត្តដ៏ធំធេងនិងជាមនុស្សដ៏ត្រជាក់មិនដែលទាមទារផលតបស្នងអ្វីក្រៅពីចង់ឃើញកូនមានអនាគតល្អប៉ាជាទីស្រឡាញ់កូនសូមសន្យានៅចំពោះមុខលោកនាយកលោកគ្រូអ្នកគ្រូនិងនៅចំពោះមុខប៉ានៅថ្ងៃនេះផ្ទាល់ពួកយើងនឹងខិតខំប្រឹងប្រែងរៀនសូត្រឲ្យអស់ពីសមត្ថភាពយើងនឹងធ្វើជាកូនល្អសិស្សល្អក៏ដូចជាមនុស្សម្នាក់ដែលមានផលប្រយោជន៍ទៅដល់សង្គមជាតិពួកយើងមិនទាមទារឲ្យដំណក់ញើសនិងការលះបង់របស់ប៉ាត្រូវបានរលាយសាបសូន្យឡើយពួកយើងនឹងធ្វើឲ្យប៉ាមានមោទនភាពនិងញញឹមនៅថ្ងៃដែលពួកយើងបានជោគជ័យប៉ាកូនស្រឡាញ់ប៉ា